អឺ បងដឹងទេបង ឈឺទៅខាងហ្នឹងទៅបងហ៎ ចាចា ជាហើយជាហើយណា អឺ ខាងក្រៅនេះឈាមដល់ក៏កេះក៏មកបណ្ដាំ គឺថាតែជឿ ដាក់វិធីស្ពួនអត់ទុះមកអស់ដែរ គាត់សង្ស័យយប់ឡើងលមាស់មើលទៅលោកគ្រូ របស់កេះហ្នឹងបណ្ដាំ ចា អូយមានកេះទៅជីអត់មានយកដៃកេះអត់ ប្រហែលជាមិនដឹងទេគេ មើលនិយាយមើល មានអត់ក៏ប្រាប់លោកគ្រូមើល បងប្អូនចាំ មាន បង បងអត់អីទេណាឲ្យតាមញ៉ាំ5ថ្ងៃទៅឲ្យឈប់មកទៅអត់អីទេ ចាចាលោកគ្រូ អានេះគឺជាស្នាមនៃបាត់កេះទេណាបង ចា ក្រៅនេះមកកេះកន្លែងនេះកេះកន្លែងនេះណា ចាលោកគ្រូ ហើយហូចទៅមកបែបនេះអ៊ំបែបបែបបែបមកអ៊ំ បែរទៅខាងអ៊ំបែរទៅខាងអ៊ំកូនចា នេះកណ្ដាលទីគាត់ស្អាតទេណា ចាលោកគ្រូ ស្ងួតហើយ ចា តែបងថាមានទុះហ្នឹងគឺ ខាងក្នុងលោកគ្រូចាចា ដាក់មួយមកសុំមួយយើងទៀត បែរឈានទៀត មកមួយយើងទៀតហើយ ហើយរឿងនោះបង ដាក់ជើងសដោកុំអាគួយឆាត់ក្បែរអ៊ំនេះ រឿងនោះបងដឹងថា បែរទៅដល់គួយបែរទៅតែប៉ុណ្ណឹងណាកុំញាក់ ទេណារឿងការបងប្អូនថាការការ អ្វីដែលខ្ញុំសុំពីវិញមួយជុំគុំក្បាលគាត់ទៅ ចាលោកគ្រូ អាចថាវាគឺយើងទុកការពារជាតិណា ចា គុំក្បាលវាទុកវាអញ្ចឹងទៅ ចាលោកគ្រូចា មិនអីសុបាយចិត្តអត់ជាកុំកុំយកអីឆ្កឹះហ្នឹងមួយអានោះតិចតិចឆ្កឹះទៀតហើយវានៅកម្រឈាមតិចតិច ចា ណា លោកគ្រូចា បងអាចបន្តសរងចែកតិចតិចហើយវាសើទៅវាហូរចេញក្រៅ ចាលោកគ្រូ កុំយកដៃកេះតែកេះកបកកម្រឈា ចា ម ចា ឈាមឲ្យភ័យឯងតាហើយអរ អរ គុណ គុណលោកគ្រូ បាទ ហើយមិនទៀតមានអរគុណអត់ បាទយុវវ័យ